Bon nhưng mà xua cha việc sự ồn và sọc sải như thế bong cha sọc sải thọ mà đa và ở con trai mình tên là sao chú bon sray chỉ lực tí pi hay ở lấy khai bon phone riêng ở squad lấy chú bon chui này non chung một tí thế cha này nhung ở mua su mấy hai ở nơi phun tật lá khăn san sọc đi thì phun bình bà ở con mình tên bon hay ngày ní lực tí pi ở play và nó xa ca pi vẹt muốn mà chui chỉ mũi bóng cứ vẹt phone chỉ một can trăm cả đầu bà hay chỉ sẽ cứ cài một mẫu pho cả đầu cứ ban cho nó của mình tên à lấy khơi máu bắt đầu một là bò mới tiên đằng thay bắt đầu đi gặp bắt thèm được đâu bò một là bò cha nè bà thọp bon thọp ăn phải hai cà phê video còn lon tới còn thay bon miên cho ca khôi vềនេះគឺដល់រដូវកាលប្រមូលផលហ្នឹងណាបងហ្នឹងហើយឥឡូវហ្នឹងវាដល់រដូវប្រមូលផលហើយដោយសារពីការចិញ្ចឹមកដោបហ្នឹងគឺក្រូចយើងឈូសវាចាស់ពេលដែលវាអាយុច្រើន12ឆ្នាំទៅយើងឈូសចោលយើងដាំថ្មីឥឡូវឆ្នាំនេះគឺជាឆ្នាំដូចសារថ្មីឡើងវិញអញ្ចឹងអូបាទបានយើងស្ដារឡើងវិញចាយើងស្ដារឡើងវិញអញ្ចឹងឥឡូវនេះគឺជាទិន្នផលចាបាទទៅចាប់ដើមប្រមូលផលឆ្នាំនេះបាទបងប្អូនប្រហែលជាមិនផ្លាយប្រហែលទេព្រោះថាបានជួបបងស្រីជាមួយនឹងការចាប់ផ្ដើមអាជីវកម្មច្រើនពាក់ព័ន្ធជាមួយនឹងការចិញ្ចឹមឥឡូវពាក់ព័ន្ធនឹងការដាំវិញក៏គាត់មានបទពិសោធន៍ច្រើនបាទទៅលើការថែទាំហើយជាពិសេសគឺក្រូចនេះគេហៅថាក្រូចពោធិ៍សាត់ចាពោធិ៍សាត់មែនតើបងដាំក្រូចពោធិ៍សាត់នេះតាំងពីដើមមករហូតដល់ឥឡូវនេះប្រហែលជាប្រហែលឆ្នាំហើយបងបើគិតពីខ្ញុំចាប់ផ្ដើមដាំក្រូចពោធិ៍សាត់ហ្នឹងយើងតាំងពីឆ្នាំ2012មក2012ឥឡូវវា14ឆ្នាំហើយ14ឆ្នាំហើយចា14ឆ្នាំលើវិស័យកសិកម្មតាក់ទងជាមួយនឹងផ្លែឈើក្រូចពោធិ៍សាត់ហ្នឹងតែម្ដងបងចាប់អារម្មណ៍មិនដំបងឡើយមុននឹងចាប់ផ្ដើមការចាប់យកការដាំដុះដំណាំក្រូចនេះយល់ឃើញយ៉ាងម៉េចដែរដោយសារតាពីកាលដែលបើនិយាយពីមុនខ្ញុំធ្លាប់កាលខ្ញុំនៅក្មេងខ្ញុំធ្លាប់ទៅចកាគេខ្ញុំឃើញផ្ទះគេស្អាតគេអ្នកមានលទ្ធភាពហើយចកាគេដាំក្រូចចឹងទៅអាយើងអាយងចឹងទៅតាំងពីដឹងមកខ្ញុំមានផ្នែកកំណត់មួយថាខ្ញុំហ្នឹងស្រឡាញ់វិស័យចង់ដាំក្រូចហ្នឹងដល់ទៅពេលចឹងទៅខ្ញុំមានផ្ទះមានអីនៅពេញហើយខ្ញុំក៏ចង់ពេញក្តីសម័យខ្លួនឯងដាំក្រូចទីបំផុតបានសម្រេចមែនប៉ុន្តែបានន័យថាបងដាំហើយបងមានទីតាំងចកាមានផ្ទះនៅក្នុងហ្មងឬក៏យ៉ាងម៉េចឬក៏តែជាចំការទេស្រុកកំណើតខ្ញុំនៅពោធិ៍សាត់ហើយរួចខ្ញុំទិញដីចកាហើយយើងធ្វើផ្ទះនៅចកានៅចំការហ្នឹងតែម្ដងយើងធ្វើផ្ទះនៅចកាតែម្ដងបាទមែនតើទៅបងប្អូនយើងតែងតែមានក្តីសម័យមិនខុសពីបងប្រហែលទេបាទចង់មានផ្ទះមួយហើយមានដំណាំដាំដុះជុំវិញផ្ទះហើយជាពិសេសដូចជាក្រូចនេះជាដំណាំផ្លែឈើមួយប្រភេទដែលយើងអាចថាដាំដុះទៅមានផលហើយបានយកមកលក់បានអីចឹងណាបងហើយអាចជាបកាបន្ថែមចំណូលបាទអញ្ចឹងទៅក៏តែងតែប្រាថ្នាចង់បានដូចជាខ្ញុំអីជាដើមតាមពិតទៅចង់មានណាបាទចកាមានអីខ្លួនឯងទៅប្រមូលផលអញ្ចឹងទៅហាក់បីដូចជាគេហៅកាត់ stress ហ៎បងបាទឥឡូវបងពាក់ព័ន្ធជាមួយនឹងការដាំដុះក្រូចដោយសារតែបងមានបទពិសោធន៍ច្រើនតាក់ទងជាមួយនឹងការថែទាំមួយចំនួនក៏ដូចជាការយកមកលក់នៅរាជធានីភ្នំពេញសម្រាប់ការថែទាំលំបាកទេបងក្រូចនេះតាក់ទងជាមួយនឹងដំណាំក្រូចបើយើងគិតផលប្រយោជន៍រួមបាទអ្នកខ្លះគេលក់ពូជគេគិតថាដីកន្លែងណាក៏ដាំបានតែបើចំពោះខ្ញុំពិសោធន៍ផ្ទាល់តែម្ដងដំណាំក្រូចនេះមិនមែនដាំកន្លែងណាក៏បានទេអូបាទវាកត្តាដីសំខាន់ក៏ប៉ុន្តែអ្វីដែលសំខាន់គឺកត្តាមនុស្សថែទាំដែរចាតែអ្វីដែលសំខាន់តាក់ទងជាមួយដីហ្នឹងបើសិនជាដីហ្នឹងវាមានសារធាតុដីក្រហមឬមួយក៏តំបន់ត្រជាក់ដាំក្រូចហ្នឹងវាអត់ត្រូវទេអូអញ្ចឹងវិញណាបងចាមូលហេតុអីបងក្រូចនៅពេលដែលវាត្រជាក់ដូចថាវាពងតែក្តៅខែប្រមូលផលក្តៅរសជាតិផ្អែមតែចាប់ផ្ដើមគ្រាន់តែត្រជាក់ទៅត្រឹម3ថ្ងៃវាផ្លាស់ប្ដូររសជាតិទៅជារសជាតិជូរហើយអូរសជាតិជូរវិញចារសជាតិអូខ្ញុំតែដឹងថ្ងៃហ្នឹងឯងបាទបើថាក្រូចវាត្រូវការកម្ដៅដើម្បីបន្ថែមរសជាតិឲ្យវានេះទៅជារសជាតិផ្អែមហើយឆ្ងាញ់ចឹងទៅបាទប៉ុន្តែបើសិនជាត្រជាក់ជាប់គ្នាតែ3ថ្ងៃគឺបំរែបំរួលរសជាតិក្រូចនេះទៅជាជូរវិញចាអញ្ចឹងឲ្យតែពេលខែត្រជាក់ឧទាហរណ៍ថាដូចនៅមណ្ឌលគិរីឬក៏នៅអូសោមអីបាទបើនៅអូសោមវិញក្រូចជូរឬក៏ឆ្មាអញ្ចឹងក្រូចពោធិ៍សាត់យើងហ្នឹងចាក្រូចពោធិ៍សាត់យើងទោះបីជាវាទុំកម្រិតខ្លាំងក្រហមធ្លោប៉ុណ្ណាក៏មានរសជាតិជូរដែររសជាតិជូរដែរចាអញ្ចឹងពាក់ព័ន្ធនឹងអាកាសធាតុហ្នឹងគឺសំខាន់បាទទី1កត្តាដីកត្តាអាកាសធាតុសំខាន់ណាស់អញ្ចឹងបើសិនជាយើងមើលទៅមានតែទឹកដីខាងខេត្តពោធិ៍សាត់ហ្នឹងទេដែលអាចថាអំណោយផលទៅលើការដាំហ្នឹងឬយ៉ាងម៉េចបងទឹក
ទឹកដីពីដំបងគឺអំណោយផលគឺខេត្តបាត់ដំបងចាបាទចេញពីបាត់ដំបងមកដោយសារគេយកមកដាំនៅពោធិ៍សាត់យើងហ្នឹងវាបានការលូតលាស់របស់វាល្អហើយវាប្រហាក់ប្រហែលជាមួយនឹងដីនៅខាងបាត់ដំបងដែរដល់ពេលអញ្ចឹងទៅដោយសារតែការដាំនៅបាត់ដំបងហ្នឹងវាប្រើពេលរយៈពេលយូរអញ្ចឹងមានន័យថាដីដែលគេធ្វើកសិកម្មហ្នឹងរយៈពេលយូរវាមានការរិចរិលអញ្ចឹងដីខាងពោធិ៍សាត់គេទឹកទៅចាប់ដាំដុះអញ្ចឹងវាល្អអញ្ចឹងមកគេបង្កើតការដាំទៅល្អគេចេះតែបង្កើតបន្ថែមរហូតមកបាទនៅខេត្តពោធិ៍សាត់យើងបាទមែនតើបាទតើពេលបានមកជួបបងបានយល់ច្បាស់អំពីគេហៅថារូបសាស្ត្រនៃការដាំដុះដំណាំក្រូចមួយនេះហាក់បីដូចយ៉ាងប្លែកពីគេហើយមែនតើគឺភាគច្រើនដូចបងលើកឡើងគឺត្រូវដោយសារឃើញបងប្អូនយើងភាគច្រើនបំផុតហ្នឹងគាត់ដាំនៅខាងប៉ែកបាត់ដំបងបាទមិននឹងខេត្តពោធិ៍សាត់ហ្នឹងតែហ្នឹងឯងហើយឃើញថាទិន្នផលភាគច្រើនគឺគេថារដូវកាលអត់តែគេនិយាយគេថាក្រូចពោធិ៍សាត់នៅខាងចាបាទអញ្ចឹងណាបាទឥឡូវមួយទៀតបងចំពោះការថែទាំលំបាកឲ្យត្រូវចំណាយដើមទុនច្រើនអត់សម្រាប់ការថែទាំតាក់ទងជាមួយនឹងការថែទាំធម្មតាដាំដំណាំអីក៏យើងត្រូវការថែទាំដែរក៏ប៉ុន្តែតាក់ទងជាមួយនឹងដំណាំក្រូចនេះវាមិនត្រូវការថែទាំឲ្យខ្លាំងណាស់ណាដូចជាដំណាំតារ៉េនឬមួយក៏តង្ហែនអីទេអត់ទេបើតង្ហែនខ្ញុំធ្លាប់ដាំត្រូវការថែទាំខ្លាំងเนาะដូងក៏ត្រូវការថែទាំដែរតែបើសិនជាតាក់ទងជាមួយដំណាំក្រូចនេះឲ្យតែដូចថាពេលខែវស្សាយើងអត់ត្រូវការស្រោចទឹកទេបាទក៏ប៉ុន្តែយើងត្រូវការកាត់ស្មៅចាយើងធ្វើមិនយើងព្យាយាមកាត់ស្មៅនៅក្រោមដើមសម្អាតចំការឲ្យបានស្អាតជៀសវាងយើងប្រើថ្នាំស្មៅតែពេលយើងប្រើថ្នាំស្មៅធម្មតាសារធាតុថ្នាំស្មៅគឺវាផ្ទុកអាសារធាតុជាតិអាស៊ីតចាធាតុអាស៊ីតច្រើនហើយវាមិនមែនបាញ់ទៅវាសាបភ្លាមទេជួនកាលសារធាតុខ្លះវាអាចបន្សល់ទុកនៅក្នុងដីរយៈពេលដល់2ឆ្នាំអីដល់ចាបាទអញ្ចឹងយើងធ្វើមិនយើងព្យាយាមឲ្យនៅក្នុងចំការយើងគឺយើងកាត់ឲ្យអស់លទ្ធភាពយើងមានលទ្ធភាពក្រោយពីការដែលយើងកាត់ថែទាំដើមអីហើយយើងអាចតែងមែកវាឲ្យវាស្រឡះកំពុងវាណាដែលវាអត់ចាំបាច់យើងត្រូវកាត់ចេញកាត់ចេញហើយមួយទៀតវាអាចមិនជាការប្រើប្រាស់ថ្នាំច្រើនទេបាទចាអញ្ចឹងនៅពេលដែលយើងបើសិនជាចំការខ្ញុំវិញក្នុងមួយឆ្នាំប្រើបាញ់ថ្នាំយ៉ាងច្រើនតែ3ដងចាបាទខែអស់ផ្លែហើយអីអញ្ចឹងទៅចាខែអស់ផ្លែអញ្ចឹងហើយទោះបីជាយើងឧបមាថាវាសាប់តិចឬក៏អីអញ្ចឹងយើងប្រើវិធីសាស្ត្រដូចថាដាក់តាក់ចាដាក់តាក់ផ្សេងអញ្ចឹងទៅអត់ប្រើជំរឿការបាញ់ថ្នាំគីមីសម្រាប់ទេអត់ទេយើងកាត់បន្ថយទៅមូលហេតុអីបានបងអត់ជ្រើសរើសការប្រើថ្នាំគីមីធម្មតាថ្នាំគីមីគេនិយាយរឿងតាក់ទងថ្នាំគីមីគេថាតែវាមានសារធាតុពុលទៅត្រឹមកន្លះខែឬក៏10ថ្ងៃវានឹងសាបហើយក៏ប៉ុន្តែក្នុងចិត្តយើងមិនទុកចិត្តទេមិនទោះបីយ៉ាងណាគេពាក្យថាគីមីយ៉ាងណាក៏យើងចង់ឲ្យវាលក្ខណៈគឺសុវត្ថិភាពខ្ពស់បំផុតបាទចាអញ្ចឹងយើងអាចធ្វើជាលក្ខណៈឬក៏យើងរោជីជាលក្ខណៈជីវសាស្ត្រឬក៏បែបធម្មជាតិយកទៅបាញ់ដើម្បីបណ្ដេញឬមួយក៏ដើម្បីជំនួយទៅលើដំណាំយើងឲ្យវាមានរសជាតិឆ្ងាញ់បាទអញ្ចឹងគឺបងស្រីមិនត្រឹមតែគិតគូរអំពីអាជីវកម្មរបស់គាត់ហើយការដាំដុះទេគិតគូរដល់សុខភាពបងប្អូនអ្នកទិញរហូតទៀតធម្មតាសុខភាពយើងក៏ដូចជាសុខភាពអតិថិជននៅពេលណាដែលយើងលក់ជូនគាត់ទទួលបាននៅផលិតផលដែលមានគុណភាពខ្ពស់ហើយគឺការលក់ហ្នឹងការតគ្នាគេទុកចិត្តតែពេលគេទុកចិត្តនឹងហើយគឺអាទីផ្សារដែលការទុកចិត្តនេះគឺខ្ពស់ជាងយើងផ្សាយពាណិជ្ជកម្មទៀតបាទត្រឹមត្រូវបងបាទថ្ងៃនេះខ្ញុំជឿជាក់ថាបងប្អូនអ្នកទស្សនាទាំងអស់ប្រហែលជានឹងបានស្គាល់ចាប់ផ្ដើមពីបងទៅហើយព្រោះថាកសិករមួយចំនួនម្ចាស់ចការមួយចំនួនគាត់គិតអំពីតែរឿងទិន្នផលគាត់ឲ្យបានច្រើនបាទអីទេតែរឿងការគិតគូរពីសុខភាពនេះកម្រមានណាបាទអញ្ចឹងណាចាប់ផ្ដើមចេញពីបងអាចថាជាកសិករគំរូមួយរូបបាទដែលគិតគូរអំពីសុខភាពហើយជាពិសេសការថែទាំដំណាំរបស់គាត់តាំងពីការកាត់ស្មៅគឺយើងត្រូវចំណាយជឿបងចំណាយជាងការបាញ់ថ្នាំទៀតចំណាយច្រើនបាទចំណាយច្រើនប៉ុន្តែគុណតម្លៃនៃផលិតផលរបស់បងមានន័យថាឲ្យបងកសាងទីផ្សារមួយដែលជឿជាក់លើបងថាចការបងមួយគឺអត់ប៉ះពាល់សុខភាពទេញ៉ាំទៅទុកចិត្តតែម្ដងគឺទុកចិត្តធានាបានគុណភាពខ្ពស់អាចធ្លាប់វគ្គមុនណាធ្លាប់ផ្សារទំនើបយកមកបញ្ចេញឈ្មោះឯងគាត់យកតែធ្វើតេស្តឡាបូចាតេស្តគុណភាពនៃផ្លែនោះតែម្ដងព្រោះធម្មតាចូលផ្សារទំនើបតើយើងតេស្តទៅលើគុណភាពហ្នឹងបាទយើងអាចចូលបានទៅពេលតេស្តទៅយ៉ាងម៉េចដែរវាអត់មានបញ្ហាអីផងបើយើងអត់មានប្រើសារធាតុមានសារធាតុទុកឬក៏អីចាឥឡូវបងសម្រាប់ទស្សនវិស័យបងទៅអនាគតសម្រាប់ខ្ញុំឮមកពីបងដែរណាធ្លាប់ជជែកគ្នាមុន
បងថាចង់បកកើតទីផ្សារសម្រាប់ដំណាំក្រូចនេះឲ្យកាន់តែធំមិនដែរសម្រាប់បងតាក់ទងជាមួយដំណាំក្រូចនេះភ្ញៀវឬក៏ប្រជាជនយើងនៅក្នុងស្រុកយើងណាគាត់ចេះតែទៀមទាចង់បានសម្រស់ក្រូចនោះស្អាតអាឡូងហើយរសជាតិផ្អែមឆ្ងាញ់បាទសបកស្រាងអញ្ចឹងចាសបកស្រាងអញ្ចឹងទៅក៏ប៉ុន្តែអ្វីដែលថាការដែលយើងអត់ប្រើប្រាស់ជីខាងក្រោមយើងអត់ប្រើប្រាស់បាញ់ថ្នាំទេគឺវាមិនអាចបានទាំងស្រុងដូចការចង់បានរបស់យើងទេចាចាអញ្ចឹងទៅលក្ខណៈធម្មជាតិចាវាទៅជាលក្ខណៈធម្មជាតិតែយើងត្រូវរៀនទទួលស្គាល់ថាសំខាន់គឺរបស់នឹងវាមានគុណភាពហើយញ៉ាំទៅវាជារបស់ខ្មែរពិតប្រាកដហើយកុំឲ្យទៀមទារត់ថោកពេកធម្មតានៅពេលដែលទៀមទារត់ថោកពេកកសិករគាត់អត់មានលទ្ធភាពទៅធ្វើទេការចំណាយជួលគេឥឡូវនេះក្នុងមួយថ្ងៃ35,000មួយថ្ងៃ35,000ចាហើយរួចជួនកាលចកាដូចពេលខ្លះយើងប្រើម្ដងដល់តែ3នាក់កាត់ស្មៅម្ដងជួនកាល$500អូគ្រាន់តែកាត់ស្មៅចាគ្រាន់តែកាត់ស្មៅជួលគេហើយនឹងមកសុទ្ធសាំងទៀតចាហើយចកាយើងពីមុខទៅក្រោយពេលខ្លះយើងកាត់ចង់ស្ទើរតែវិលជុំអញ្ចឹងអ្នកខ្លះមួយចំនួនគាត់ថាពេលដែលឃើញបងលក់ក្រូចអញ្ចឹងគាត់ថាបងនឹងយកលុយទៅណាអស់ហើយតែយើងត្រូវគិតថាក្រូចក្នុងមួយឆ្នាំយើងប្រមូលបានរយៈពេលតែមួយខែកន្លះអីទេមួយខែកន្លះទេចាបើសិនជាយើងបេះច្រើនតែបើសិនជាយើងបេះលក់លក្ខណៈដូចថាជូនភ្ញៀវយើងបេះតិចយើងបានយូរខែក៏ប៉ុន្តែពេលការចំណាយវិញក្នុងមួយខែអត់ទៅជាង1000ទេ$1000ចាអញ្ចឹងបើសិនជាគាត់ទៀមទាចង់បានថោកពេករបស់ពេលខ្លះក្រូចក្នុងក្រូចមួយដើមវាមានទៅតាមរសជាតិវាមានទៅតាមសម្បុរវាអញ្ចឹងឧទាហរណ៍ថាដូចក្រូចនេះអញ្ចឹងវាសម្បុរភ្លឺល្អចាពេលវាសម្បុរភ្លឺអញ្ចឹងរសជាតិវាខាងក្នុងគឺរសជាតិវាឆ្ងាញ់វាមានន័យថាវាមានគុណភាពវាមានទឹកដមពេញលេញតែដល់ពេលក្រូចនេះវិញសម្បុរវារាងស្អាតអញ្ចឹងខាងក្នុងច្បាស់ជារសជាតិវាហ្នឹងរាងស្ទើររសជាតិឬក៏រាងសាបអីចឹងទៅតាមចាជួនកាលទៅជូរសាបជួនកាលទៅផ្អែមសាបវាមានរសជាតិដែលបើថាជូរអែមដិតឬចាអញ្ចឹងក្រូចវាតាក់ទងជាមួយនឹងបញ្ហាអញ្ចឹងហើយអ្វីដែលខ្ញុំលក់ចំពោះខ្ញុំវិញគឺការដែលលក់របស់ខ្ញុំជូនអតិថិជនពេលខ្លះអ្នកខ្លះដែលគាត់អត់ទាន់ស្គាល់ខ្ញុំគាត់អាចថាខ្ញុំលក់ក្រូចរឿងថ្លៃតែត្រូវគិតថាចេះក្រូចដែលខ្ញុំបេះមកគឺក្រូចខ្ញុំច្រែយកមកចាក្រូចខ្ញុំច្រែលេខធំស្អាតអញ្ចឹងខ្ញុំលក់តម្លៃផ្សេងហើយពេលដែលក្រូចសបករៀងក្រាស់គ្រើមអីអញ្ចឹងទៅគឺខ្ញុំអត់ដាក់ចូលទេចាហើយនៅពេលណាដែលសបល់វាអត់ស្អាតអញ្ចឹងក៏ខ្ញុំអត់ដាក់ចូលដែរនិយាយរួមទៅក្រូចដែលទិញចេញពីខ្ញុំទៅបើថាមួយផ្លូន44ផ្លែគឺយកទៅញ៉ាំរសជាតិដូចគ្នាចាហើយគឺអញ្ចឹងបើយើងច្រែឲ្យដល់ទៅពេលអានេះគឺយើងបែងចែកលក់ទៅនៅតម្លៃថោកផ្សេងអញ្ចឹងយើងមានបែងចែកឲ្យទៅតាមលេខតូចលេខធំអញ្ចឹងទៅអញ្ចឹងបានថានៅពេលដែលគាត់ស្គាល់ខ្ញុំបាទអតិថិជនចាស់វិញណារាល់ថ្ងៃព្រោះខ្ញុំលក់ក្រូចរយៈពេលអាចថា10ឆ្នាំហើយ10ឆ្នាំដែរតាំងពីដើមមកចាតាំងពីខ្ញុំប្រមូលផលមកអញ្ចឹងរូបរាងក្រូចខ្ញុំអាចដឹងពីរសជាតិខាងក្នុងតែម្ដងចាខ្ញុំអាចដឹងពីរសជាតិខាងក្នុងអញ្ចឹងពេលមុនដំបូងអតិថិជនគាត់មកទិញខ្ញុំគាត់រៀងសូនសាញនៅពេលដែលគាត់ស្គាល់ចិត្តខ្ញុំពេលគាត់មកទិញគាត់ដែររើសទេអត់ដែររើសឲ្យហ្មងបាទអតិថិជនរាល់ថ្ងៃនេះបើអតិថិជនចាស់គឺគ្រាន់តែប្រាប់ថាចង់បានក្រូចប្រហែលផ្លូនអញ្ចឹងខ្ញុំរៀបឲ្យខ្ញុំយកទៅដឹកជូនគាត់ដល់មុខផ្ទះគាត់បាញ់លុយឲ្យអត់ដែរពិបាកអីអញ្ចឹងចាវាតាក់ទងជាមួយអញ្ចឹងថាសំខាន់ទំនុកចិត្តភាពស្មោះត្រង់ជូនភ្ញៀវល្អមែនតើបងអានេះគឺជាការកសាងគេហៅថាទំនុកចិត្តក៏ដូចជាទីផ្សារសម្រាប់បងអញ្ចឹងណាអញ្ចឹងបងប្អូនប្រិយមិត្តអ្នកតាមដានទាំងអស់ដូចជាអ្វីដែលបងជម្រាបជូនខ្ញុំគិតថាផ្ដើមចេញពីក្រមសីលធម៌នៃការលក់ដូរទៅណាបើន័យថាកុំកុហកគេបាទបើក្រូចយើងមិនយើងត្រូវទទួលស្គាល់អញ្ចឹងយើងទៅលក់ប្រាប់គាត់អញ្ចឹងបងតម្លៃក្រូចនេះចេះអញ្ចឹងទៅតម្លៃនេះគួរលក់មិនអីអញ្ចឹងទៅបាទតាមបងនឹងអាចថាចូលរួមចំណែកក្នុងការជួយមិនត្រឹមតែលក់ចកាបងជួយលក់កសិករផ្សេងទៀតអត់បើសិនជាគាត់ដាំអនុវត្តដូចបងអញ្ចឹងណាបងអាចជួយគាត់បានទេរាល់ថ្ងៃនេះខ្ញុំកំពុងតាសម្លឹងទីផ្សារនៅភ្នំពេញខ្ញុំចង់ពង្រីកពីផលិតផលក្រូចពោធិ៍សាត់ណាឲ្យប្រជាជនយើងនៅក្នុងស្រុកយើងស្គាល់ឲ្យបានច្បាស់ថា
nhằm cối khai vì miền còn hợp hiệp mấy nhằm cối nón châu vì miền Papua mấy na chẳng nhom na sống chẳng ai quan nó chi diêm xoay vô tha cùng tiêm tia à vậy để thao pe ca để thao pe vì ở đây tha là bao lâu để kia ai lúc mau thao pe cha là ngày hai thon mà đá đôi chữ câu chẳng pe bay máu vì tayแต่មានសបករៀងស្ដើងខ្លះរៀងក្រៀតខ្លះអញ្ចឹងក៏ប៉ុន្តែនៅពេលដែលយើងលក់យើងរើសអាណាដែលថាយើងអាចលក់បានតែឧទាហរណ៍ថាដូចអានេះអញ្ចឹងសបករៀងក្រាស់ហើយវាស្ទាបទៅរឹងអញ្ចឹងយើងអាចដាក់ជូនភ្ញៀវទេហើយនៅពេលដែលក្រូចនឹងវាដូចថាអានេះសបកវាអត់ស្រស់ថ្លាដូចក្រូចគេផ្សេងអាហ្នឹងក៏យើងរើសចាញ់ដែរចាអញ្ចឹងយើងលក់យើងគិតទៅតាមអញ្ចឹងសំខាន់អ្វីដែលថាអត់ឆ្ងាញ់យើងអត់ចង់លក់ជូនគាត់ទេយើងចង់លក់ជូនគាត់ក៏ប៉ុន្តែសូមឲ្យគាត់នឹងយល់ថាក្រូចខ្មែរយើងវាមានសបកអាឡូងស្ដើងខ្លះវាមានសបកល្មមខ្លះអញ្ចឹងណាដូចនេះអញ្ចឹងនេះបាទចាក់ស្ដែងចាដូចចាក់ស្ដែងបាទហើយក្រូចហើយបាទបងប្អូនឃើញចាហើយតាក់ទងជាមួយនឹងខែនេះគឺក្រូចយើងអត់ទាន់បានរសជាតិផ្អែមទេមូលហេតុអីបងទី1អាកាសធាតុវាភ្លៀងច្រើនចាវាភ្លៀងច្រើនអញ្ចឹងរសជាតិវារៀងស្ទើវាអត់បានមុតទេចាហើយតែពេលវាភ្លៀងវាមានជាតិត្រជាក់ហើយអញ្ចឹងវាមានជាតិជូរចាហើយរួមផ្សំជាមួយនឹងក្រូចខែនេះគឺក្រូចអត់ទាន់ពេញសម្បូរដល់ពេលអត់សម្បូរអញ្ចឹងគេអាចទុកក្រូចនឹងឲ្យក្រហមខ្លាំងបានទេអញ្ចឹងតែពេលក្រូចនៅអាយុត្រឹម6ខែកន្លះគឺវាមានរសជាតិរៀងជូរអែមតែបើសិនជាក្រូចចាប់ពីត្រឹម7ខែទៅ7ខែកន្លះមានន័យថាវាពេញឆ្ងាញ់ចាអាហ្នឹងតាមការអង្កេតរបស់ខ្ញុំហ្នឹងណាចាបងមួយទៀតយើងអាចថាសង្កេតមើលមិនទេដឹងថាក្រូចខ្មែរក្រូចនាំចូលទេបើសិនជាសម្រាប់បងអ្នកដឹងដោះមើលមិនដែរពោះយើងនៅវិស័យនឹងស្រាប់ហើយអញ្ចឹងយើងគាត់តែកលេសយើងអាចដឹងថាក្រូចមិនក្រូចហ្នឹងក្រូចខ្មែរឬក៏ក្រូចវៀតណាមឬក៏ក្រូចនាំចូលយើងភ្លក់បានដឹងឬក៏គ្រាន់មើលដឹងយើងមើលក៏ដឹងដែរហើយបើក្រូចនាំចូលវិញណាខែនេះរៀងខៀវជាងក្រូចខ្មែរយើងទៀតខ្លះហើយរសជាតិរៀងល្វីងវិញចាពេលក្រូចខ្មែរយើងមានតម្លៃថ្លៃជាងគេគឺត្រឹមខែ5ខែ6ខែ5ខែ6ចាបើយើងមានឱកាសលក់ក្រូចពេលខែនឹងបានគឺយើងចំណេញខ្លាំងចំណេញខ្លាំងអញ្ចឹងកសិករមិនត្រូវតែយល់ពីការដាំដុះពីការថែទាំទេត្រូវតែរៀនតាមដានទីផ្សារជារៀងរាល់ឆ្នាំបន្ថែមទៀតដែរតែតាមការសង្កេតរបស់ខ្ញុំណាគឺភាគច្រើនក្រូចឲ្យតែពេលចាប់ពីចុងខែ6ឡើងទៅក្រូចតម្លៃនឹងធ្លាក់ហើយចាចាំបានថាពីខែ4ខែ5តម្លៃល្អចាបាទបើមានក្រូចពីខែ2ខែ3ខែ4ខែ5ចូលពាក់ត្រឹមពាក់កណ្ដាលខែ6ចុងមកគឺក្រូចថ្លៃចាអញ្ចឹងបើយើងជាកសិករឆ្លាតយើងធ្វើម៉េចយើងលៃក្រូចយើងឲ្យផ្លែបាននៅរដូវហ្នឹងហើយតែយើងគួរធ្វើបែបណាខ្លះចាអញ្ចឹងយើងអាចលៃក្រូចថាក្រូចពេលខែហ្នឹងស្ទើក៏យើងអាចលក់បានដែរយើងត្រឹមតែអាយុ6ខែកន្លះយើងអាចលក់បានដែរអញ្ចឹងមានន័យថាខៀវជូរជាងនេះក៏យើងអាចលក់បានដែរដោយសារអត់មានក្រូចហើយថ្លៃទៀតបើន័យថាដូចថាដើមម្ដៅយើងប្រមូលបានមុនគេអញ្ចឹងទៅមានន័យថាក្រូចអត់សូវមានលើទីផ្សារទេអញ្ចឹងធ្វើឲ្យតម្លៃនៃក្រូចហ្នឹងគឺមានតម្លៃខ្ពស់ហើយទោះបីជារសជាតិយ៉ាងណាយើងថាវាមិនឆ្ងាញ់ដល់ពេលពេញប្រមូលផលតែក៏វាបានតម្លៃខ្ពស់ចាដោយសារតាប្រជាជនយើងមួយចំនួនគាត់ស្រឡាញ់សុខភាពអញ្ចឹងគាត់ចង់បានរបស់ខ្មែរហ្នឹងហើយយើងត្រូវគិតទៅយើងរាប់ពេលវេលាទៅ6ខែកន្លះយើងរាប់ដេញថយក្រោយមកយើងអាចថាតើខែហ្នឹងយើងគួរឲ្យក្រូចនេះចេញផ្កាបែបណាបាទនេះគឺជាតិចនិចបន្ថែមទៀតបាទឥឡូវចង់លម្អិតបងប្អូនអាចសាកសួរមកកាន់បងស្រីលេខទូរស័ព្ទខ្ញុំដាក់ក្នុងវីដេអូមួយនេះបាទហើយសម្រាប់បងមែនតើគឺនឹងចូលរួមចំណែកក្នុងការជួយលក់ដល់បងប្អូនកសិករយើងដែលនៅក្នុងតំបន់ចិត្តបងណាហ្នឹងហើយនៅខាងស្រុកភ្នំកវាញបាទស្រុកភ្នំកវាញបាទតំបន់ខ្ញុំគឺគេហៅក្រងបើគិតទៅវា47គីឡូពីទីរួមខេត្តបាទចាបាទបងប្អូនប្រិយមិត្តមែនតើបងស្រីជាកសិករមួយរូបដែលគាត់ដាំដុះហើយក៏មានទីផ្សារស្រាប់សម្រាប់ការលក់នៅក្នុងរាជធានីភ្នំពេញរបស់យើងហើយកាលពីបាទវីដេអូមុនបងប្អូនយើងឃើញហើយខ្ញុំបានទៅសភាបងប្រុសម្នាក់គាត់លក់នៅខាងផ្សារភូពុយបាទពាក់ព័ន្ធនឹងក្រូចនឹងដែរណាខ្ញុំចង់បានបងដែលគាត់គិតគូរបាទពីសុខភាពផងគិតគូរអំពី
គុណតម្លៃនៃកសិករដែលគាត់ដាំហើយគាត់ជួយចូលរួមចំណែកក្នុងការលក់អញ្ចឹងដូចបងស្រីគាត់មិនត្រឹមតែលក់របស់គាត់ទេនឹងគ្រងជួយលក់ដល់បងកសិករសំខាន់គឺបងប្អូនជាពលរដ្ឋយើងគ្រប់គ្រងអត់ប៉ុណ្្នឹងទេបាទបើគ្រប់គ្រងបងស្រីគឺអាចជួយទិញគាត់ទៅបាទជួយទិញទៅគាត់ជួយទិញពីកសិករមកទៀតអញ្ចឹងណាដោយសារតែនៅក្នុងរាជធានីភ្នំពេញយើងកម្រឃើញបងអាជីវករយើងដែលគាត់មានទស្សនវិស័យមួយគិតថាចង់គ្រប់គ្រងផលិតផលដែលដាំដុះខ្លួនឯងគឺអញ្ចឹងគាត់ឲ្យតែឃើញផ្លែឈើណាល្អហើយថោកគាត់យកមកលក់អាហ្នឹងគឺពាក់ព័ន្ធនឹងផលចំណេញរបស់គាត់តែយើងក៏អត់បន្ទោសគាត់ដែរបាទអញ្ចឹងគឺបើសិនជាបងប្អូនយើងថាចង់គ្រប់គ្រងផលិតផលខ្មែរកសិផលខ្មែរដែលដាំដុះបានអាចមកងាកគ្រប់គ្រងបងស្រីទៅបាទហើយយើងចូលរួមចំណែកកសាងទីផ្សារមួយសម្រាប់ផលិតផលក្នុងស្រុកបាទមិនថាតែផ្លែក្រូចទេបងចាផ្លែឈើអីក៏ដោយបាទបងគិតថានឹងបរិហិចពីក្រូចទៅទៀតទេបើសិនជាមានកសិផលខ្លះបងប្អូនវិញធ្វើបាននៅចការខ្ញុំហ្នឹងបើខ្ញុំដាំលក្ខណៈលក់ធំធេងគឺក្រូចក៏ប៉ុន្តែក្រៅពីហ្នឹងក៏ខ្ញុំមានដាំតបែកអីខ្លះដែរចាគាត់ថាសល់បច្ច័យញាតញ៉ាំអីចឹងទៅក៏លក់តិចតួចចឹងទៅបើតបែកហ្នឹងក៏មិនដែលស្គាល់មួយឆ្នាំទៅមួយឆ្នាំអត់ដែលស្គាល់រសជាតិថាជីក្រោមជីលើអត់សោះគឺនៅពេលដែលវាចេញក្តាប់មកគឺខ្ញុំស្រោបថងយកតែម្ដងស្រោបយកតែម្ដងបាទគឺសារទីនិយាយរួមទៅខ្ញុំគិតរឿងសុខភាពទាំងខ្លួនខ្ញុំទាំងអតិថិជនបាទអ្វីដែលខ្ញុំចង់បានហើយខ្ញុំក៏ចង់ឲ្យអតិថិជនគាត់គ្រប់គ្រងនិងគាត់ដូចថាព្រមទទួលស្គាល់ថារបស់ខ្មែរយើងវាស្ថិតនៅក្នុងលក្ខណៈបែបណាដែលលក្ខណៈមួយដែលថាគាត់គួរព្រមទទួលយកវាមានធំមានតូចវាមានរាងសបករាងក្រាស់បន្តិចទៅរាងអីជូរអញ្ចឹងទៅចាតែបើថាឲ្យថាសួរថាដូចគេគៀបយកទៅលក់វិញសួរថាក្រូចគេផ្អែមទេអត់ទេគេថែមស្ករចាក៏ប៉ុន្តែគេអ្នករស់ស៊ីគេមិនអាចប្រាប់យើងត្រង់ទេនៅពេលណាដែលយើងនិយាយត្រង់ពេលខ្លះក៏គេអត់ចូលចិត្តស្ដាប់ចាក៏ប៉ុន្តែដោយសារតែក្តីស្រឡាញ់យើងចេះតែចង់សែកចង់បង្ហាញឲ្យគាត់នឹងព្យាយាមឲ្យគាត់យល់ថាបើសិនជាគាត់ស្រឡាញ់សុខភាពគាត់ពិតប្រាកដគាត់គួរណាស់តាព្រមទទួលយកថាក្រូចនេះរដូវនេះវាជូរចេះទោះបីជាយើងញ៉ាំរបស់គេផ្សេងក៏ជូរអញ្ចឹងដែរបាទដូចក្រូចកសាំងក្រូចអីជូរចង់ងាប់ជូរបាទចាយើងដាក់ស្ករច្រើនចង់ងាប់ច្រើនជាងអាតែក្រូចឆ្មាទៀតបាទអរគុណច្រើនមែនតើបងអញ្ចឹងគឺជារួមមកវិញសរុបមកវិញគឺបងប្អូនរបស់យើងសូមឲ្យចូលរួមគ្រប់គ្រងនៅកសិផលដែលខ្មែរយើងដាំដុះបានអាចថាជួយដល់បងប្អូនដែលគាត់ដាំដុះម្ចាស់ចការដែលគាត់ដាំដុះឲ្យគាត់មានលទ្ធភាពបាទក្នុងការចំណេញដល់សេដ្ឋកិច្ចគ្រួសាររបស់គាត់ណាបងហើយមួយទៀតគឺចូលរួមចំណែកក្នុងការគ្រប់គ្រងកសិផលដែលយើងដាំបានក្នុងស្រុកតែម្ដងបាទយើងអត់ផ្ដោតលើការនាំចូលទេបើមិនជាយើងថាបើខ្វះយើងនាំចូលចុះប៉ុន្តែបើមិនជាផលិតផលយើងមានហើយយើងអាចជំនួសបានហើយយើងងាកមកគ្រប់គ្រងទាំងអស់គ្នាបាទហើយជាចុងក្រោយបងមានអីដើម្បីសំណូមពរដល់បងប្អូនប្រជាពលរដ្ឋយើងឲ្យគ្រប់គ្រងយ៉ាងម៉េចដែរជាចុងក្រោយការសំណូមពររបស់ខ្ញុំចង់ឲ្យបងអូននិងអតិថិជនទាំងអស់ប្រជាជនខ្មែរយើងជារួមទៅជួយគ្រប់គ្រងនៅផលិតផលខ្មែរយើងគឺក្រូចពោធិ៍សាត់បាទសូមឲ្យគាត់នឹងជួយគ្រប់គ្រងទទួលស្គាល់ថាក្រូចពោធិ៍សាត់យើងវាមានខែខ្លះរសជាតិជូរអែមខែខ្លះរសជាតិផ្អែមដើម្បីអីដើម្បីជួយដល់កសិករពេលបងនៅពេញណាបងញ៉ាំបងអត់ដឹងពីទុកលំបាករបស់កសិករអត់ទេចាពេលកសិករគាត់ធ្វើនៅនោះពេលខ្លះគាត់អត់មានលុយកាត់ស្មៅពេលខ្លះទៅគាត់ទៅស៊ីឈ្នួលគេដើម្បីយកលុយហ្នឹងមកខិតខំប្រឹងប្រែងធ្វើនៅពេលដែលធ្វើឲ្យពេលខ្លះទៅឈ្មោះកដាមួយចំនួនគាត់ឆែតម្លៃគាត់ច្រែតម្លៃគាត់អត់មានគិតពីអារម្មណ៍អ្នកចំការដែលថាគាត់លំបាកយ៉ាងណាបើដូចខ្ញុំជាអ្នកចំការដូចគ្នាអញ្ចឹងបាទខ្ញុំយល់ថាការចំណាយអស់ច្រើនណាចាអញ្ចឹងតាមពិតខុសគ្នាដូចថា5000 10000អីក៏ដោយគួរណាស់តាជួយគ្រប់គ្រងគាត់ទៅព្រោះគាត់វាមានស្ថានភាពលំបាកខ្លាំងណាស់ពេលដែលយើងទៅបើយើងដឹងវាលំបាកអញ្ចឹងការចុងក្រោយហ្នឹងខ្ញុំមានតាសំណូមពរឲ្យបងប្អូនប្រជាជនខ្មែរយើងជួយគ្រប់គ្រងនៅផលិតផលក្រូចពោធិ៍សាត់នៅស្រុកភ្នំក្បាលផងហើយក៏មិនមែនតែស្រុកភ្នំក្បាលទេមិនថាចាំបាច់តែទិញពីខ្ញុំទេឲ្យតែបងប្អូនណាដែលគាត់ស្គាល់គ្នាគាត់ច្បាស់លាស់ស្គាល់ប្រភពច្បាស់លាស់ឲ្យគាត់ជួយគ្រប់គ្រងដូចគ្នាបាទអូខេអរគុណច្រើនមែនតើបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទសង្ឃឹមថាคลิปវីដេអូមួយនេះគឺជាសារៈប្រយោជន៍សម្រាប់បងប្អូនរបស់យើងហើយក៏ដូចជាការចូលរួមចំណែកក្នុងការបាទងាកមកគ្រប់គ្រងកសិផលក្នុងស្រុកបាទហើយមែនតើគឺកម្មវិធីរបស់ខ្ញុំតែងតែចុះបាទជួបបងប្អូនកសិករបាទឬអាជីវករបាទម្ចាស់កសិដ្ឋានផ្សេងៗដែលគាត់ចូលរួមចំណែកគិតគូរអំពីគេហៅថា
ទីមួយមុខរបរក្នុងស្រុកទី2គឺកសិផលដែលគាត់ផលិតបានក្នុងស្រុកបាទយើងគាំទ្រទាំងអស់គ្នាដើម្បីឲ្យសេដ្ឋកិច្ចរបស់យើងកាន់តែរឹងមាំអរគុណបងស្រីបាទសម្រាប់ការចូលរួមចំណែកក្នុងការចែកម្លែកនៅក្នុងថ្ងៃនេះហើយសង្ឃឹមថានឹងមានអ្វីថ្មីជាមួយបងបន្តទៀតបាទសម្រាប់ការផ្សព្វផ្សាយជូនដល់បងប្អូនរបស់យើងអញ្ចឹងជាចុងក្រោយបាទមានអីទេជូនពរបងប្អូនដែលតាមដានទាំងអស់ឲ្យទទួលបានសុខភាពល្អបាទការធ្វើដំណើរកាន់ទីទឹកជាថ្ងៃគឺប្រកបដោយសុខសុវត្ថិភាពនៅតាមដងផ្លូវផងដែរហើយចូលរួមគាំទ្រទាំងអស់គ្នានៅកសិផលក្នុងស្រុកជួបគ្នាជាមួយខ្ញុំបាននៅវីដេអូក្រោយបាទសូមអរគុណចា